មខ្ញុំយល់ដល់ពេលខ្ញុំត្រាប់ទៅរាជការវិញព្រះអង្គក៏ជាបានចាត់ចែងឲ្យខ្ញុំត្រូវបាននិយាយទៅព្រះអង្គមិនចង់បានមនុស្សដូចទុំគុំនេះធ្វើជាប្អូនថ្លៃទេសពឯទុំនេះទុំគុំគិតប្រៀបផ្ដាស់ទុំគុំជាជនអនាថាមិននឹងសមនឹងពនេះលោកបងគុំនិយាយអញ្ចឹងកាប៉ិតធ្វើជាមនុស្សរបស់រាជវង្សមនេះគេមិនមែនថាចូលជាមនុស្សធម្មតាប្រមាណទេបងដឹងទេកាប៉ិតអ្វីដែលខ្ញុំចង់បានជាងគេនោះគេដាននៅក្នុងពិភពគុណដូចជាបងអញ្ចឹងក្នុងពិភពគុណគ្រោះថ្នាក់ណាស់មានអីគួរឲ្យសប្បាយបងនឹងថាបំណងប្រាថ្នាធំជាងគេរបស់ខ្ញុំគឺអ្វីទីស្អីទៅគេធ្វើជាអ្នកគុណនិយមស្រីម្នាក់ដាក់គ្រប់ទីកន្លែងជួយដល់អ្នកអន់ខ្សោយមិនមែនទេដឹងឥឡូវព្រានាងបានធ្វើជាព្រានាងហើយបែរជាមិនចង់ធ្វើចង់ធ្វើជាអ្នកគុណនិយមដាក់ក្នុងមួយខែមិនទាន់មួយទឹកម្ដងធ្វើជាព្រានាងហត់សប្បាយណាស់បងដឹងថាខ្ញុំចំណាយពេលអបណាទៅបញ្ចុះបញ្ចូលព្រះអង្គឲ្យខ្ញុំធ្វើជាមេបញ្ជាការរួមបម្រើព្រះអង្គព្រះនាងចង់ធ្វើជាអ្នកគុណនិយមមែនទេអត់តែខ្ញុំជួបនឹងមនុស្សអាក្រក់ខ្ញុំនឹងប្រើមួយស្នៀតសម្លាប់ម្នាក់កុំឲ្យពួកវាធ្វើអំពើអាក្រក់ទីបើថាមើលសบายប៉ុណ្ណាអូប៉ះសានណាទូមគុំនឹងថាយប់នេះមានចោលមួយក្រុមចង់ទៅប្លន់ភូមិមួយនៅក្បែរគ្រួសារសៀដំបងទូមគុំគិតថាចង់ទៅចាត់ការពួកវាតែម្នាក់ឯងប៉ុន្តែឥឡូវនេះបើប្រនាងចង់ទៅដែរទូមគុំមិនប្រកាន់ទេប៉ិតមែនខ្ញុំប៉ិតអាចទៅបានមែនមួយយាមក្រោយជួបគ្នានៅខាងត្បូងភូមិឆ្ងាយពីទីនេះ5យោជន៍ម៉ាត់ណាម៉ាត់នឹងខ្ញុំទៅផ្លាស់កាសិនអ្នកទៅពីទៅចាប់ចោលឲ្យខ្ញុំទៅដែរសេជិនតាបងនៅទីនេះពីកាអឺប៉ាប៉ាលើកនេះលបងទៅមិនបានទេពីព្រោះចៅព្រៃលើកនេះមិនមែនចៅព្រៃធម្មតាទេគឺជាចៅខ្មោចព្រាយបិសាចកុហកខ្ញុំដឹងប៉ិតមែនណាអត់និយាយកុហកទេម្យ៉ាងវិញទៀតលបងឯងមិនត្រឹមតែមិនអាចទៅបានទេគឺមិនអនុញ្ញាតប្រាប់អ្នកណាទៀតបើហ៊ាននិយាយខ្មោចទាំងអស់នោះមកស៊ីលបងឯងហើយលបងថាតើមើលគេក្រាស់ពីលើយើងថាតើបាយចៅព្រៃតើមានលើយើងនិយាយទេរឿងនេះកុំរំអីទោះជាគាត់បានលើក៏គាត់មិនយល់ដែរគាត់ជំនួសឈួនណាចាប់ទៅបើយឺតពេលនោះវិវរប៉ានេះទីបំផុតព្រះនាងព្រមទទួលយកផ្កាខ្ញុំហើយនេះជាលើកទី1ដែលខ្ញុំជូនផ្កាដល់មនុស្សស្រីលើកទី1បានសម្រេចនេះជារាត្រីដែលខ្ញុំមិនអាចបំភ្លេចបានព្រះនាងមានតម្រុយហើយមែនទេចុះទុំទុំយីអេមិនបានទេហេតុអីខ្ញុំចង់ផ្លាស់ខោអាវផ្លាស់ខោអាវខ្ញុំចង់ចេញទៅក្រៅមួយផ្លែតមានការអីចាំស្អែកចាំនិយាយទៅព្រះនាងព្រះនាងចង់យឺតទៅក្រៅតែម្នាក់ឯងត្រូវការទុំគុំទៅជាមួយមិនបាច់ទេមានហួតទីហួតតែជាមួយខ្ញុំហើយស្អែកចាំលោកមករកខ្ញុំហួតទីហួតណែប្រាក់យកទៅយកទៅកុំភ្លេចណាបន្តិចទៀតពេលវាយគ្នាត្រូវធ្វើឲ្យដូចណាជាពិសេសបើឈឺស្រែកខ្លាំងបើមានចាញ់ឈាមចាំខ្ញុំថែមប្រាក់ឲ្យទៀតបើមានយំស្រែកនាំគ្នាស្រែកខ្លាំងទៅបាទបាទបាទយល់ហើយណាបាទយល់ហើយយល់ហើយណាយល់ហើយណាយល់ហើយយល់លបងហ្នឹងបើត្រូវពុទ្ធិហានចាប់បានគិតយ៉ាងម៉េចបើទាហានចាប់បានក៏ចាប់ទៅណែអ្នកទាំងអស់គ្នាជាប្រជារាស្ត្រនៅក្នុងភូមិនេះផ្ទះខ្លួនឯងក៏មិនចាំដែរល្ងងមែនបានហើយពេលវេលាដល់ហើយទៅឆាប់ត្រៀមចាំទៅតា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 ជិះឡើងកុំភ្លេចណាតែទៀតធ្វើឲ្យដូចផងបានដឹងហើយដឹងហើយប៉ានេះហាក់ខ្ញុំថាអញ្ជួបានហើយកុំឲ្យគេដឹងពីប្រវត្តិខ្ញុំអេឯណាចៅព្រៃទុំគុំបានទៅស៊ើបហើយពួកវាជិតមកដល់ហើយហាក់ដល់ណាស់នេះដល់ហើយនេះដល់ហ្នឹងហេដល់ហ្នឹងពួកគេមកហើយអាចចូលទៅបានចូលទៅចាប់ព្រៃមិនស្គាល់អអក្រក់សោះមានអញ្ជួយយើងនៅទីនេះអ្នកណាហ៊ានធ្វើបដាអ្នកខ្លះប្រមឹកហូតទីហូតែកំចាត់ពួកវាទៅអ្នកក្លាហានប្រមឹកខ្ញុំចូលចិត្តឈ្មោះនេះណាអ្នកក្លាហានប្រមឹកនិងនារីក្លាហានមានជួននៅទីនេះពួកឯងនឹងមិនព្រមចុះចាញ់ទៀតអីយ៉ាចូលទៅមុនខ្ញុំទៀតហ៎ស្មមដល់ថានេះចូលចិត្តធ្វើជាអ្នកគុណនិយមដល់ហើយណាហិចចាហិចបាទហិចទូនឹងលេចហិចចាហិចចាវ៉ាវ៉ាមិនមែនទេ
វៃខ្លាំងដល់ម្លំកើតទេថែប្រាក់ពួកគេសិនត្រាំបាល់ចាំរត់អូយអើចំបាំងចប់ត្រឹមនឹងសិនហើយបានជប់លេងទៀតតែបាច់បានចេញចឹងចាប់ប្រៃម្នាក់ក៏ចាប់មិនបាននារីក្លាហានអ៊ីងជូខ្ញុំមានមកឲ្យប្រឡូកក្នុងពិភពកុនទីកំរាស់នារីក្លាហានចាំឡែកមែនចាប់ប្រៃទាំងនោះរតនាបាត់អស់តែមួយផ្លែសាប់បាត់អស់លើកលែងពួកវាទៅបានទេធ្វើចឹងមិនកើតបើមិនបដាពួកវាមិនកើតពួកវាធ្វើតែអំពើអាក្រក់កាប់ចាត់ពួកវាទៅផ្សំជានារីក្លាហានមិនត្រូវបណ្ដាយពួកវាទេត្រូវហើយប៉ុន្តែមនុស្សពួកគេមិនមែនចៅប្រៃទេគឺពួកគេតកចាប់រត់កុំរត់ហើយកុំរត់ឆ្ងាយឈប់រត់គឺសំណេញមិនជិះពួកឯងមែនទេមិនស្មានថាកូនគ្មានក៏ដាក់ពើដែរពូវាលេងដេញតាមហេតុអីក៏ចាប់ប្រៃខ្លាចទៅជាឃាតករអញ្ចឹងទុំគុំក៏មិនដឹងដែរពលនាងមានរបួសទេខ្ញុំអត់មានរបួសទេតែគេមិនដល់ថាអ្នកក្លាហានប្រមឹកនិងពលនាងអ៊ីងជូរំដាច់គ្នាលើកទីមួយក៏ទៅរត់ផកកញ្ញាសូភ័យទោសអ្នកក្លាហានប្រមឹកខ្ញុំនេះអត់បានកែទេហាបងនាងជានារីក្លាហានមីងជូមែននោះប្រសើរណាស់ហេតុអីបើមែនពនាងក៏មិនបាច់នៅក្នុងភូមិឋានសៀមិនបាច់ទទួលរៀបបញ្ជាពីបកូនណាក៏មិនបាច់ធ្វើពុតចិត្តស្រឡាញ់មនុស្សឈួតសៀប៉ាប៉ានោះដែរមែនទេដល់ពេលនោះយើងទាំងពីរនាក់អាចដើរហើរក្នុងពិភពគុណដើរគ្រប់ទីកន្លែងរស់នៅដោយសេរីភាពត្រូវហើយដល់ពេលឃ្លានគឺអាចរកទៀនតូចមួយហើយអង្គុយចុះហើយឲ្យអ្នកបំរើយកសាសក់ឫស្សី3នៀនសាច់កុកកលានៀនហើយប្រចាំធម្មផឹកស្រាបងថាតើមើលតើសบายប៉ុណ្ណាទៅស្រាសស្លាក់ស័យ3នេះទូជទូបង្គប់ជាអ្នកប្រមឹកក៏ផឹកមិនអត់ដែរអេកុំភ្លេចថានៅមានខ្ញុំជានារីក្លាហានអ៊ីងជូនៅជាមួយបងណាខ្លាចទៅដល់ពេលនោះនារីក្លាហានមីងជូមិនចូលចិត្តផឹកជាមួយខ្ញុំទេកុំភ្លេចថាយើងគឺជាគូនឹងគ្នាតែតែនៅជាមួយគ្នាអញ្ចឹងហើយមែនទេពួកយើងជាគូនឹងគ្នាมันนั่งจะคิดตะกอเตียงนู้ต่อเอาให้นะปุ๋ยยืนปุ๋ยยืนยังไงปุ๋ยยืนตลับตะวันตะ